ក្រាបថ្វាយបង្គំព្រះអង្គក្នុងជំនួបជាមួយនឹងគណៈកម្មការអន្តរសាសនាភាសារដ្ឋអាមេរិកនឹងតើព្រះអង្គបានលើកជាសំណូមពរអ្វីខ្លះដែរខ្ញុំមិនអាចស្មានភាពបានសំណូមពរទៅលើចំណុចធំធំមានប៉ុណ្ណឹងប៉ុន្តែជាអត្ថិភាពធំនឹងគឺថាសុំមេត្តាដោះលែងជាបន្តដោយមិនមានលក្ខន្តិមួយទៅលើសកម្មជនសិទ្ធិមនុស្សមានថៃគឿងតូវងជឿងដេញមីងគួងជាមួយនឹងឌិនធីហ៊ុនដោយមានលក្ខន្តិកៈ អានឹងចំណុចអត្ថិភាពដ៏ធំធំទី2ទៀតសោតនឹងសុំឲ្យរដ្ឋាភិបាលវៀតណាមអនុញ្ញាតឲ្យប្រសង់ខ្មែរក្រមនឹងបង្កបង្កើតជាមួយស្ថាបនាដោយខ្លួនឯងនៅសមាគមព្រះថេរវាទរបស់ខ្មែរក្រមដាច់ដោយឡែកមិនសន្តិទ្ធក្រមការគ្រប់គ្រងរបស់មហាយានឬមួយអន្តរាគមរបស់រដ្ឋាភិបាលអានឹងជាអត្ថិភាពទី2ទី3ទៀតនៅពេលដែលមានសិក្ខាសាលាមួយ workshop ដែលតាក់ទងជាមួយនឹងធេរវាទពុទ្ធសាសនានៅនៃកម្ពុជាក្រោមគួរតែមិនត្រូវនិយាយភាសាវៀតណាមក្នុងពេលនេះទេពីព្រោះនេះគឺជាសិក្ខាសាលាដែលតាក់ទងជាមួយនឹងព្រះថេរវាទតាក់ទងជាមួយនឹងពុទ្ធសាសនាខ្មែរក្រោមដូច្នេះត្រូវតែនិយាយភាសាខ្មែរត្រូវតែកាត់ថាមានបង្គោលមានទឹកស្លោកអីចឹងហ្នឹងភាសាខ្មែរ ចំណែកទី4ទៀតអាត្មាក៏សូមសំណូមពរផងដែរគឺមិនឈប់ជាបន្តការគម្រាមកំហែងរំលោភនៅសិទ្ធិសាសនាក្នុងនាមជាតិសោតនឹងក៏មកយាយីនៅក្នុងចេតនាដែលចង់រុះរើនៅសាលាឈរទៀនមួយនៅក្នុងស្រុកតុងហឹងខេត្តឡុងហោជាកន្លែងដែលខ្មែរក្រមអាស្រ័យនៅបានគឺដោយសារទីតាំងគោរពបូជាសាលាឈរទៀនជាដើមនោះមួយវត្ត ជាកន្លែងសិក្សារៀនសូត្រភាសាខ្មែរជាដើមតើបងមានសង្ឃឹមថាខាងគណៈកម្មការអន្តរសាសនានឹងជំរុញរដ្ឋាភិបាលវៀតណាមជួយដោះស្រាយអ្វីជាក្តីកង្វល់របស់ខាងព្រះសង្ឃខ្មែរកម្ពុជាក្រោមនៅទេបងអាត្មាដូចជាមានសុទ្ធតែនិយមសង្ឃឹមច្រើនដោយសារលើកនេះបើចូលលោកប្រធានាធិបតីនៅពេលដែលទៅជួបជាមួយនឹងអគ្គលេខាធិការរបស់វៀតណាម លោកនឹងស្នើបឋមបឋមប្រកាសជានឹងស្នើបឋមបឋមជាមួយនឹងរដ្ឋាភិបាលវៀតណាមដោយសារប្រទេសវៀតណាមសព្វថ្ងៃអាមេរិកកាំងត្រូវការវៀតណាមដែរគឺចាត់ទុកថាជាលំដាប់នៃការទាក់ទងគ្រប់ជុំជ្រោយពីលំដាប់ទាបរហូតដល់កដាលរហូតដល់ខ្ពស់ជាដើមអញ្ចឹងទេត្រូវការរដ្ឋាភិបាលអាមេរិកកាំងនឹងជួយដាក់សម្ពាធហើយនឹងសំណើទៅលើកិច្ចការមួយចំនួននៅក្នុងអាណាធិបតេយ្យបានលើកមកខាងដើមដោះលែងដោយមានលក្ខន្តិកៈជាដើមដូច្នេះមានសេចក្
ចំពោះព្រះសង្ឃខ្មែរកម្ពុជាក្រោមនឹងមានលក្ខណៈដូចម្តេចខ្លះដែរបងតបថ្ងៃនឹងថ្មីថ្មីខ្ញុំក៏អាត្មាភាពបានទទួលព័ត៌មានបន្តពីយើងធ្វើបាតុកម្មឯណោះខាងក្រៅបងប្អូនមួយចំនួនសកម្មជនខ្មែរក្រោមបួនរូបហើយមួយចំនួនទៅត្រូវបានយាយីនឹងគឺថារដ្ឋាភិបាលវៀតណាមថ្នាក់មូលដ្ឋានជាដើមដូចជាដាក់ចន់បង្កប់នឹងច្រើនជាង ជាទូទៅជាប្រក្រតីច្រើនជាងរាល់ដងហើយថែមទាំងបង្ខំឲ្យលោកគ្រូចៅអធិការនៅក្នុងខែឧទាហរណ៍ថាខែថ្ងៃពេញបោថ្ងៃខែដាច់ថ្ងៃសិលស្រុកយើងនៅក្រមនឹងថាថ្ងៃសុំសិលមួយពីបោខែដាច់នៅពេលបោសុតិសិលនឹងត្រូវស្នើឬមួយដាក់ជូនឲ្យពិនិត្យឡើងវិញតើប្រសងនឹងត្រូវសម្ដែងធម៌ទេសនាតធម្មិកថានឹងស្អីខ្លះនៅក្នុង ពេលកាហៅថាថ្ងៃសិលអញ្ចឹងទេនេះគឺជាការបណ្ដាក់បន្ថែមមួយទៀតបន្ទុកទៅលើការតាមដានគៀបសង្កត់មកលើប្រសងថ្ងៃក្រោមអានេះគឺជាចំណុចមួយដែលជាអត្ថប្រយោជន៍ព្រោះគណៈអាត្មាភាពឆ្លៀតពេលនឹងទៀតសោតទៅលើសម្លេងអាស៊ីសេរីនេះសូមប្រកាសណានៅក្នុងស្រុកប្រយ័ត្នប្រយែងហើយតស៊ូក្រោកឡើងថែមទៀត ហើយថែមទាំងថ្នាក់មូលដ្ឋានមកដើម្បីកម្ពុជាក្រោមតមួយពិសេសគឺវៀតណាមហ្នឹងគួរតែបន្ធូរបន្ថយនៅឥរិយាបថហ្នឹងដាក់ចំណុចនេះទៅហើយថាតាមដានសិស្សបង្កេតឲ្យប្រសងពិសេសគឺសកម្មភាពការប្រតិបត្តិនៃពុទ្ធសាសនានៅដីកម្ពុជាក្រោមបានពោះបងមានសំណូមពរចុងក្រោយទេបងសំណូមពរចុងក្រោយទៀតសោតហ្នឹងពីទូរដ្ឋាននៅឯខាងក្រៅស្រុក ប្រទេសកាណាដាខ្ញុំបានអាត្មាភាពស្ថិតនៅក្នុងរដូវចូលព្រះវស្សាជារដូវដែលខ្មែរក្រមប្រសងខ្មែរក្រមកំពុងទៅសិក្សារៀនសូត្រនៃពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទនៅខាងក្នុងនឹងសូមបន្តក្រោកឈួរឡើងតស៊ូឡើងទៀមទាអ្វីដែលយើងបាត់ដែលយើងកំពុងតែមានពិសេសសូមទៀមទានៅសិទ្ធិសេរីភាពនៅក្នុងការបរិបត្តិពុទ្ធសាសនារក្សានៅទំនៀមរបស់ខ្លួនខំប្រឹងប្រមូលគ្នាគ្នាសាមគ្គីសិក្សារៀនសូត្រភាសាខ្មែររបស់ខ្លួនន
Ni hai cứ chia cắt tara sông khăn, đầm bay yên thơm nào bên tòa, tầm mục tòa su la hốt là cất nài yên chuộc chê nó không cắt tiên tiên sẽ thích, tầm rạch nhớ snare kluôn anh, chị chân chết đam nó đầy Campuchia krong chim mặt tòa. Cân áo con bong chân nè bàn chim nài bê bê cho room Campuchia zizai bong.